ជំរាបសួរថ្ងៃនេះយើងបន្តនៅការសិក្សាច្បាប់ស្តីពីការងារដែលយើងសិក្សាអំពីចម្ពោះទី6លក្ខខណ្ឌទូទៅនៃការងារថ្ងៃនេះយើងចូលដល់ផ្នែកទី7ការឈប់សម្រាកពិសេសថាតើការឈប់សម្រាកពិសេសមានន័យដូចម្តេចហើយឈប់បានប្រមាណថ្ងៃបានប្រាក់ឈ្នួលដែរឬទេអញ្ចឹងយើងសិក្សាទៅទាំងអស់គ្នាមាត្រា171នយោជកមានសិទ្ធិអនុញ្ញាតឲ្យកម្មករនយោជិតខ្លួនឈប់សម្រាកពិសេសក្នុងឱកាសមានព្រឹត្តិការណ៍ដែលប៉ះពាល់ដល់គ្រួសារនៃកម្មករនយោជិតក្នុងករណីដែលកម្មករនយោជិតមិនទាន់អនុវត្តឈប់សម្រាកពិសេសប្រចាំឆ្នាំទាំងអស់របស់ខ្លួនទេនយោជកអាចធ្វើការកាត់កងការឈប់សម្រាកពិសេសខាងលើពីការឈប់សម្រាកប្រចាំឆ្នាំរបស់កម្មករនយោជិតបានក្នុងករណីដែលកម្មករនយោជិតបានអនុវត្តការឈប់សម្រាកប្រចាំឆ្នាំរបស់ខ្លួនរួចអស់ហើយនយោជកមិនអាចធ្វើការកាត់កងពិសេសខាងលើពីការឈប់សម្រាកប្រចាំឆ្នាំសម្រាប់ឆ្នាំខាងមុខរបស់កម្មករនយោជិតបានទេម៉ោងធ្វើការដែលខាតបង់ក្នុងឱកាសឈប់សម្រាកពិសេសខាងលើនេះអាចនឹងបំពេញវិញបានតាមលក្ខខណ្ឌដូចមានកម្រិតក្នុងប្រកាសរបស់ក្រសួងទទួលបន្ទុកវិស័យការងារអញ្ចឹងផ្នែកទី7និយាយអំពីការឈប់សម្រាកពិសេសមានតែមួយមាត្រានេះទេហើយសង្ខេបឡើងវិញឈប់សម្រាកពិសេសមានន័យថាកម្មករនយោជិតអាចឈប់បានក្នុងករណីដែលមានគ្រាអាសន្ននៅក្នុងគ្រួសាររបស់គាត់ហើយបើសិនបើការឈប់សម្រាកប្រចាំឆ្នាំរបស់កម្មករនយោជិតឈប់អស់ហើយអញ្ចឹងនយោជកមិនអាចកាត់កងឈប់សម្រាកប្រចាំឆ្នាំនៅឆ្នាំក្រោយបន្តបានទេដើម្បីគាត់ឈប់7ថ្ងៃបាននោះម្យ៉ាងទៀតបើសិនបើក្នុងឆ្នាំដែលគាត់កំពុងធ្វើការគាត់មានគ្រាអាសន្នមិនទាន់ឈប់អស់ទេអញ្ចឹងនយោជកអាចកាត់កងឈប់សម្រាកប្រចាំឆ្នាំរបស់គាត់ដែលមាន18ថ្ងៃហ្នឹងយកមកឲ្យកម្មករនយោជិតឈប់ចំនួន7ថ្ងៃនៅក្នុងករណីដែលមានការឈប់ពិសេសនេះកើតឡើងយើងចូលដល់ផ្នែកទី8ផ្នែកទី8នេះនិយាយអំពីការងារសម្រាប់ក្មេងនិងស្ត្រីថាតើការងារក្មេងមានកម្រិតប្រភេទណាក្មេងអាយុប៉ុន្មានអាចធ្វើការបានស្ត្រីប្រភេទណាដែលអាចធ្វើការបានអញ្ចឹងចូលដល់ចំណុចកបទបញ្ញត្តិរួមមាត្រា172នយោជកនិងនាយកគ្រឹះស្ថានដែលមានប្រើកម្មករជាក្មេងឬកូនជាងអាយុតិចជាង18ឆ្នាំឬស្ត្រីឲ្យធ្វើការក្នុងនោះត្រូវមើលឲ្យមានកិរិយាមារយាទល្អហើយនឹងរក្សាការសមរម្យចំពោះសាធារណជនផងត្រូវហាមឃាត់យ៉ាងម៉ឺងម៉ាត់តឹងរឹងចំពោះការរំលោភខាងផ្លូវភេទគ្រប់ទម្រង់ទាំងអស់មាត្រា173ប្រកាសរបស់ក្រសួងទទួលបន្ទុកវិស័យការងារត្រូវកំណត់ប្រភេទការងារណាដែលអាចបង្កើតគ្រោះថ្នាក់ឬលើសកម្លាំងដែលត្រូវហាមឃាត់ចំពោះក្មេងអាយុតិចជាង18ឆ្នាំប្រកាសនោះត្រូវកម្រិតផងដែរនៅលក្ខខណ្ឌពិសេសដើម្បីឲ្យអនីតិជនធ្វើការបាននៅក្នុងគ្រឹះស្ថានណាដែលអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ឬនាំឲ្យខូចសុខភាពបុគ្គលធ្វើការនៅទីនោះមាត្រា174អនីតិជនអាយុតិចជាង18ឆ្នាំមិនអាចប្រើការឲ្យធ្វើការនៅអណ្ដូងរ៉ែឬការយករ៉ែឬយកថ្មនៅក្នុងដីឡើយប្រកាសរបស់ក្រសួងទទួលបន្ទុកវិស័យការងារត្រូវកំណត់លក្ខខណ្ឌពិសេសនៃការងារនិងការហ្វឹកហ្វឺនវិជ្ជាជីវៈដល់អនីតិជនអាយុ16ឆ្នាំទៅក្រោម18ឆ្នាំសម្រាប់ធ្វើការក្រោមដីមាត្រា175
ក្មេងនយោជិតកម្មករឬកូនជាងមានអាយុតិចជាង18ឆ្នាំមិនអាចប្រើធ្វើការនៅពេលយប់ក្នុងសហគ្រាសគ្រឹះស្ថានដោយមានចង្អុលក្នុងមាត្រា1នៃច្បាប់នេះបានទេប្រកាសរបស់ក្រសួងទទួលបន្ទុកវិស័យការងារត្រូវកំណត់លក្ខខណ្ឌដែលអាចអនុញ្ញាតឲ្យមានបដិបញ្ញត្តិជាពិសេសបានចំពោះក្មេងអាយុច្រើនជាង16ឆ្នាំកដែលធ្វើការក្នុងផ្នែកឧស្សាហកម្មដូចមានរៀបរាប់ខាងក្រោមនេះហើយដែលត្រូវដើរឥតឈប់ទាំងយប់ទាំងថ្ងៃតាមប្រភេទរបស់ខ្លួនតម្រូវ 1. រោងចក្រស្លដែកនិងដែកថែប 2. រោងចក្រធ្វើកែវ 3. រោងចក្រធ្វើក្រដាស រោងចក្រធ្វើស្ករ 5. រោងចក្របំបែករ៉ែមាស ចំណុចខកាលណាមានករណីជិះមិនរួចជាឧបសគ្គរារាំងមិនឲ្យគ្រឹះស្ថានមានដំណើរការជាធម្មតាមាត្រា176ការសម្រាកពេលយប់សម្រាប់ក្មេងភេទណាក៏ដោយត្រូវឲ្យមានថេរវេលាជាអបបរមា11ម៉ោងបន្តបន្ទាប់គ្នាអញ្ចឹងមានន័យថាក្មេងទោះបីភេទស្រីឬក៏ភេទប្រុសត្រូវឲ្យគាត់សម្រាកឬក៏សម្រានជាប់គ្នា11ម៉ោងណាខការងារសម្រាប់ក្មេងអញ្ចឹងថាតើក្មេងមានការងារអ្វីខ្លះដែលសម្រាប់គាត់ធ្វើអញ្ចឹងចំណុចកមិញនិយាយពីបទបញ្ញត្តិរួមឥឡូវចូលដល់ចំណុចខការងារសម្រាប់ក្មេងមាត្រា177 1អាយុអបបរមាអាចចូលធ្វើការជាកម្មករនយោជិតបានត្រូវកំណត់ត្រឹម15ឆ្នាំ 2. អាយុអបបរមារបស់កម្មករនយោជិតត្រូវកំណត់ដល់18ឆ្នាំចំពោះមុខរបរឬការងារគ្រប់ប្រភេទដែលអាចធ្វើឲ្យខូចសុខភាពសន្តិសុខឬសីលធម៌របស់មនុស្សពេញជំទង់ដោយសារតែលក្ខខណ្ឌឬប្រភេទរបស់មុខរបរនិងការងារទាំងនោះបង្កឡើងបែបផែននៃមុខរបរឬការងារដែលចែងក្នុងកថាខណ្ឌនេះត្រូវកំណត់ដោយប្រកាសក្រសួងការងារបន្ទាប់ពីបានពិគ្រោះយោបល់ជាមួយគណៈកម្មការប្រឹក្សាការងារចំណុចទី3ដោយមិនគិតដល់បទបញ្ញត្តិទាំងឡាយនៃកថាខណ្ឌទី2ខាងលើបន្ទាប់ពីបានពិគ្រោះយោបល់ជាមួយគណៈកម្មការប្រឹក្សាការងារក្រសួងទទួលបន្ទុកវិស័យការងារអាចអនុញ្ញាតឲ្យមុខរបរឬការងារសម្រាប់មនុស្សពេញជំទង់ចាប់ពីអាយុ15ឆ្នាំឡើងទៅក្នុងលក្ខខណ្ឌដែលសុខភាពសន្តិសុខនិងសីលធម៌របស់អ្នកទាំងនោះត្រូវបានធានាដោយពេញលេញហើយអ្នកទាំងនោះអាចទទួលបាននៅការអប់រំពិសេសនិងត្រឹមត្រូវឬការបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅក្នុងផ្នែកសកម្មភាពដែលពាក់ព័ន្ធចំណុចទី4ដោយមិនគិតដល់បទបញ្ញត្តិទាំងឡាយនៃកថាខណ្ឌទី1ខាងលើក្មេងដែលមានអាយុ12ឆ្នាំដល់15ឆ្នាំក្មេងដែលមានអាយុពី12ឆ្នាំដល់15ឆ្នាំអាចអនុញ្ញាតឲ្យធ្វើការងារណាដែលស្រាលក្នុងលក្ខខណ្ឌដូចតទៅកការងារទាំងនោះមិនបណ្ដាលឲ្យខូចសុខភាពឬការអភិវឌ្ឍនៃចិត្តនិងកាយរបស់កុមារខការងារទាំងនោះមិនបណ្ដាលឲ្យប៉ះពាល់ដល់ការសិក្សាជាទៀងទាត់ការចូលរួមក្នុងកម្មវិធីតម្រង់ទិសឬកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈ
ដែលកំណត់ដោយអាជ្ញាធរមានសមត្ថកិច្ចចំណុចទី5បន្ទាប់ពីបានពិគ្រោះយោបល់ជាមួយគណៈកម្មការប្រឹក្សាការងារក្រសួងទទួលបន្ទុកវិស័យការងារអាចចេញប្រកាសកំណត់អំពីបែបបទបែបផែននៃមុខរបរនិងកំណត់អំពីលក្ខខណ្ឌការងារជាពិសេសអំពីថេរវេលាធ្វើការអតិបរមាដែលអាចអនុញ្ញាតបានដោយផ្អែកតាមកថាខណ្ឌទី4ខាងលើចំណុចទី6បន្ទាប់ពីបានពិគ្រោះយោបល់ជាមួយគណៈកម្មការប្រឹក្សាការងាររួចហើយក្រសួងទទួលបន្ទុកវិស័យការងារអាចដកចេញវិញមិនឲ្យអនុវត្តមួយផ្នែកឬទាំងស្រុងចំពោះប្រភេទនៃមុខរបរឬការងារជាកំណត់ដោយយល់ឃើញថាការអនុវត្តមាត្រានេះឬក៏ចំពោះប្រភេទនៃមុខរបរឬការងារទាំងនោះនាំឲ្យមានផលលំបាកខ្លាំងមាត្រា178អធិការការងារអាចសុំឲ្យគ្រូពេទ្យដែលទទួលខុសត្រូវអង្គភាពសាធារណៈណាមួយមកពិនិត្យក្មេងអាយុតិចជាង18ឆ្នាំដែលធ្វើការក្នុងសហគ្រាសដើម្បីបញ្ជាក់ថាការងារដែលគេដាក់ឲ្យធ្វើនោះមិនលើសកម្លាំងទេក្នុងករណីចុងក្រោយនេះអធិការការងារមានសិទ្ធិបង្ខំឲ្យបដូរការងារក្មេងទាំងនេះឬបញ្ឈប់ពីគ្រឹះស្ថានដែលមានការយល់ស្របពីគ្រូពេទ្យហើយនឹងក្រោយពីពេលដែលគ្រូពេទ្យបានពិនិត្យផ្ទាល់ប្រសិនបើមានការតវ៉ាពីឪពុកម្ដាយនៃក្មេងនោះមាត្រា179និយោជកទាំងឡាយត្រូវមានសៀវភៅបញ្ជីចុះនាមក្មេងអាយុតិចជាង18ឆ្នាំដែលខ្លួនយកមកប្រើដោយមានកត់ត្រាការបរិច្ឆេទថ្ងៃកំណើតនៃក្មេងនោះផងសៀវភៅបញ្ជីនេះត្រូវជូនអធិការការងារចុះទិដ្ឋាការនិងធ្វើសេចក្តីសង្កេតព្រមទាំងសេចក្តីព្រមានផងមាត្រា180នៅក្នុងមន្ទីរសង្គ្រោះកុមារកំព្រានិងនៅគ្រឹះស្ថានជាកុសលដែលមានការបើកបឋមសិក្សាឬបង្រៀនធ្វើហត្ថកម្មឬវិជ្ជាជីវៈចំពោះក្មេងអាយុតិចជាង19ឆ្នាំមិនត្រូវប្រព្រឹត្តទៅឲ្យហួសពី3ម៉ោងក្នុងមួយថ្ងៃទេត្រូវមានសៀវភៅបញ្ជីមួយសម្រាប់ចុះការបរិច្ឆេទកំណើតនិងលក្ខខណ្ឌការងារហត្ថកម្មនៃក្មេងព្រមទាំងការប្រើប្រាស់ក្មេងក្នុងមួយថ្ងៃពលគឺមានចែកវេនពេលរៀនពេលធ្វើការហត្ថកម្មពេលឈប់សម្រាកនិងពេលហូបបាយសៀវភៅបញ្ជីនេះត្រូវជូនអធិការការងារចុះទិដ្ឋាការនៅរៀងរាល់បំណាច់ឆ្នាំព្រមទាំងសេចក្តីព្រមាននិងសេចក្តីសង្កេតផងមាត្រា181គ្មានក្មេងណាម្នាក់អាយុតិចជាង18ឆ្នាំភេទណាក៏ដោយដែលមិនអាចផុតពីការគ្រប់គ្រងរបស់ឪពុកម្ដាយឬអាណាព្យាបាលអាចចុះកិច្ចសន្យាការងារដោយគ្មានការយល់ព្រមពីជនដែលខ្លួននៅក្រោមការគ្រប់គ្រងនោះទេចូលដល់ចំណុចគោនេះគឺការងារសម្រាប់ស្ត្រីថាតើការងារសម្រាប់ស្ត្រីមានអ្វីខ្លះដែលអនុញ្ញាតឲ្យគាត់ធ្វើការប៉ុន្មានម៉ោងធ្វើការលើកទម្ងន់ដាក់ប៉ុន្មានគីឡូឬក៏ប្រភេទការងារខ្លះដែលអនុញ្ញាតឲ្យគាត់ធ្វើសូមយើងតាមដានទៅទាំងអស់គ្នា
មាត្រា182ក្នុងសហគ្រាសទាំងអស់ដែលមានចែងក្នុងមាត្រា1នៃច្បាប់នេះស្ត្រីទាំងឡាយត្រូវមានសិទ្ធិឈប់សម្រាក90ថ្ងៃដើម្បីសម្រាលកូនក្រោយពីការឈប់សម្រាលកូនមកក្នុងរយៈពេល2ខែដែលបានចូលធ្វើការត្រូវឲ្យស្ត្រីនោះធ្វើការងារណាដែលស្រាលត្រូវហាមឃាត់មិនឲ្យនយោជកបញ្ឈប់ស្ត្រីសម្រាលកូននៅពេលឈប់ឆ្លងទន្លេឬនៅថ្ងៃណាមួយក្នុងពេលឈប់សម្រាលកូននោះទោះដោយវិធីជូនដំណឹងមុនក៏ដោយមាត្រា183នៅពេលដែលឈប់សម្រាកដោយមានចែងក្នុងមាត្រាខាងលើនេះស្ត្រីមានសិទ្ធិត្រូវបានប្រាក់ឈ្នួលពាក់កណ្ដាលគិតប្រាក់បន្ទាប់បន្សំផងដោយនយោជកបើកឲ្យស្ត្រីរក្សាសិទ្ធិខ្លួនទាំងស្រុងក្នុងការទទួលវត្ថុអំណោយផ្សេងប្រសិនបើជាមានអនុសញ្ញារួមដែលផ្ទុយពីនេះត្រូវទុកជាមូលខៈដោយពេញច្បាប់ក៏ប៉ុន្តែការឈប់សម្រាកការទទួលប្រាក់ឈ្នួលដោយមានចែងក្នុងកថាខណ្ឌទី1ខាងលើនៃមាត្រានេះឲ្យបានតែចំពោះស្ត្រីណាដែលធ្វើការក្នុងសហគ្រាសយ៉ាងតិច1ឆ្នាំរៀងមកមាត្រា184ក្នុងពេល1ឆ្នាំចាប់ពីថ្ងៃដែលសម្រាលកូនរួចស្ត្រីដែលឲ្យកូនបើកដោះអាចបានពេលឈប់1ម៉ោងក្នុងមួយថ្ងៃដើម្បីបំបើកូនខ្លួនក្នុងពេលធ្វើការរយៈពេល1ម៉ោងនេះអាចចែកចេញជា2វគ្គដែលមាន30នាទីក្នុងមួយវគ្គទោះពេលធ្វើការព្រឹកម្ដងពេលធ្វើការរសៀលម្ដងនៅពេលណាដែលស្ត្រីនោះព្រមព្រៀងជាមួយនយោជកបើគ្មានការព្រមព្រៀងទេត្រូវយកម៉ោងនៅពាក់កណ្ដាលពេលនៃម៉ោងពេលធ្វើការនីមួយចឹងសង្ខេបមាត្រា184នេះឡើងវិញចឹងបើសិនជាស្ត្រីគាត់បន្ទាប់ពីគាត់ធ្វើការសម្រាលកូនឲ្យ1ឆ្នាំហើយបើគាត់នៅបំបើកដោះកូនអញ្ចឹងក្នុងមួយថ្ងៃគាត់មានសិទ្ធិឈប់សម្រាក1ម៉ោងបន្ថែមទៀតនៅក្នុងម៉ោងធ្វើការដើម្បីឈានទៅបំបើកដោះកូនហើយអាច30នាទីក្នុងការបំបើកម្ដងអាចពេលព្រឹកម្ដងឬក៏ពេលរសៀលម្ដងហើយបើអត់មានការព្រមព្រៀងទេអញ្ចឹងក្នុងពេលគាត់ធ្វើការមួយវេនន័យថាពេលព្រឹកគឺគាត់ពាក់កណ្ដាលម៉ោងគាត់ថា4ម៉ោងគឺម៉ោងទី2ហ្នឹងគឺគាត់អាចឈប់40នាទីដើម្បីបំបើកដោះកូនហើយពេលរសៀលនៅចន្លោះម៉ោងពាក់កណ្ដាលរសៀល4ម៉ោងល្ងាចហ្នឹងគឺម៉ោងទី2នៅពេលរសៀលហ្នឹងគឺគាត់អាចឈប់សម្រាកម្ដងទៀតដើម្បីឆ្លៀតទៅបំបើកដោះកូន30នាទីមាត្រា185ការឈប់ដើម្បីបំបើកូនត្រូវគិតដោយឡែកហើយមិនត្រូវបន្ថយពីការឈប់សម្រាកធម្មតាដែលមានចែងក្នុងច្បាប់នេះក្នុងបទបញ្ជាផ្ទៃក្នុងគ្រឹះស្ថានឬក្នុងអនុសញ្ញារួមនៃការងារឬក្នុងទំនាក់ទំនងឬក្នុងទម្លាប់ស្រុកដែលកម្មករឯទៀតក្នុងប្រភេទជាមួយគ្នានេះត្រូវបានឈប់មាត្រា186នាយកសហគ្រាសទាំងឡាយដែលប្រើស្ត្រីចាស់ក្តីក្មេងក្តីចំនួនយ៉ាងតិច100នាក់ត្រូវរៀបចំបន្ទប់សម្រាប់បំបើកូនក្នុងសហគ្រាសគ្រឹះស្ថានឬនៅជិតនោះហើយនឹងទារុកដ្ឋានមួយផងក្នុងករណីដែលសហគ្រាសគ្រឹះស្ថានពុំមានលទ្ធភាព
រៀបចំទារុកដ្ឋានសម្រាប់ទទួលកុមារអាយុលើសពី18ខែផ្ទាល់បានទេនារីជាកម្មករនយោជិតអាចផ្ញើកូនរបស់ខ្លួននៅទារុកដ្ឋានណាមួយដែលនយោជកជាអ្នកចេញសហុយថែរក្សាទារុនោះមាត្រា187ប្រកាសក្រសួងទទួលបន្ទុកវិស័យការងារនិងកំណត់លក្ខខណ្ឌសម្រាប់រៀបចំឲ្យមានអនាម័យនិងត្រួតពិនិត្យបន្ទប់បំបៅកូននិងទារុកដ្ឋានអញ្ចឹងប្រកាសនេះខ្ញុំនឹងលើកជូននៅកម្មវិធីលើកក្រោយឬលោកអ្នកអាចចូលទៅក្នុង playlist នៅក្នុង channel របស់ខ្ញុំដើម្បីមើលថាប្រកាសអនុក្រឹត្យបរិយាក្រឹត្យនិងសេចក្តីណែនាំផ្សេងៗអញ្ចឹងនៅក្នុងនោះខ្ញុំនឹងបញ្ជាក់ចំប្រកាសច្រើនដាក់នៅជូននៅផ្នែកនេះអញ្ចឹងលោកអ្នកអាចចូលទៅមើលនៅក្នុងនោះនឹងអាចឃើញប្រកាសដែលលោកអ្នកចង់ដឹងឥឡូវយើងបន្តទៅផ្នែកទី9កម្មករនយោជិតដែលជ្រើសរើសឆ្ងាយពីកន្លែងធ្វើការអញ្ចឹងអំបញ្ញមិញយើងបានសិក្សាចប់នៅផ្នែកទី8ហើយអញ្ចឹងបន្ទាប់ពីសិក្សាផ្នែកទី8ដែលនិយាយអំពីការងារសម្រាប់ក្មេងនិងការងារស្ត្រីឥឡូវយើងចូលដល់ផ្នែកទី9គឺកម្មករនយោជិតដែលជ្រើសរើសឆ្ងាយពីកន្លែងធ្វើការអញ្ចឹងថាតើកម្មករនយោជិតដែលគាត់មានទីលំនៅឆ្ងាយពីកន្លែងធ្វើការគាត់មានអត្ថប្រយោជន៍ឬក៏នយោជកត្រូវបង់អ្វីខ្លះបន្ថែមទៀតទៅលើសហុយធ្វើដំណើរឬក៏យ៉ាងណានោះយើងសិក្សាទៅទាំងអស់គ្នាមាត្រា188កម្មករនយោជិតទាំងឡាយទាំងអស់ដែលជ្រើសរើសឆ្ងាយពីកន្លែងធ្វើការហើយកាលណានយោជកទទួលបន្ទុកដឹកនាំឲ្យកម្មករមកកាន់ទីកន្លែងធ្វើការនោះលុះចប់កិច្ចសន្យាការងារឬដល់ការឈប់សម្រាកត្រូវមានសិទ្ធិបានសហុយធ្វើដំណើរត្រឡប់ទៅកន្លែងដែលគេជ្រើសរើសនោះវិញសហុយនេះត្រូវនិយោជកចេញឲ្យតាមលក្ខខណ្ឌដូចគ្នាទៅនឹងដំណើរមកកាន់កន្លែងធ្វើការដែរនយោជកត្រូវមានកាតព្វកិច្ចដូចគ្នាដែរក្នុងករណីដេញចោលដោយមកពីហេតុមានការបញ្ឈប់ការងារការបិទទ្វារសហគ្រាសឬការដេញចោលតែម្នាក់ឯងក្នុងករណីដែលគេដេញចោលនោះព្រោះតែមានកំហុសធ្ងន់កម្មករនយោជិតនយោជកត្រូវសងសហុយធ្វើដំណើរតែតាមសមាមាត្រនៃពេលដែលកម្មករនយោជិតបានបម្រើការងារក្នុងសហគ្រាសមាត្រា189កម្មករនយោជិតដែលបានឈប់ពីការងារខ្លួនក្នុងករណីដូចមានចែងខាងលើនេះអាចទាមទារអំពីនយោជកខ្លួននៅសហុយធ្វើដំណើរត្រឡប់ទៅកន្លែងដើមវិញតែក្នុងរយៈពេលយ៉ាងយូរ1ឆ្នាំគិតពីថ្ងៃឈប់ធ្វើការឲ្យនយោជកនោះមាត្រា190ប្រកាសក្រសួងទទួលបន្ទុកវិស័យការងារនិងកំណត់អំពីបែបបទអនុវត្តនៃផ្នែកនេះអញ្ចឹងចំពោះប្រកាសដែលឲ្យអនុវត្តចំពោះនយោជកដែលរើសកម្មករនយោជិតមកពីកន្លែងឆ្ងាយដើម្បីធ្វើការឲ្យខ្លួនហើយនៅពេលដែលឈប់ឬក៏ពេលដេញចោលឬក៏ពេលធ្វើដំណើរវិញទៅមកនេះត្រូវឲ្យសហុយធ្វើដំណើរដោយផ្ដាច់ខ្លះយើងនឹងមើលទៅប្រកាសនោះទាំងអស់គ្នានៅក្នុង playlist ដែលនិយាយថាប្រកាសឬក៏អនុក្រឹត្យឬក៏វិជ្ជាក្រមអញ្ចឹងយើងអាចចូលទៅមើលទាំងអស់គ្នាអញ្ចឹងចំពុកទី6ដែលនិយាយអំពីលក្ខខណ្ឌទូទៅនៃការងារត្រូវបានបញ្ចប់តែប៉ុណ្ណេះ
សូមយើងរងចាំសិក្សានៅជំពូកទី7ដែលនិយាយពីលក្ខខណ្ឌដោយឡែកនៃការងារវិស័យខាងកសិកម្មនៅកម្ពុជាលើកក្រោយសូមអរគុណសូមជម្រាបលាជូនពរសុខភាពល្អគ្រប់ទិវារាត្រី